ដែលគូក្លឹបបាល់ទាត់អូឡាំពិកបានជួបលោកសាមីជិះសិទ្ធីថ្ងៃនេះបាទលោកបានជើងមកតំណាងកីឡាករពណ៌ដើម្បីអបអរសាទរដូចជាលើកទឹកចិត្តជួយទៅដល់អ្នកឆ្នះរបស់គាត់ក្នុងថ្ងៃនេះបុកគេបានអរគុណព្រះជាម្ចាស់កម្ពុជាខណៈនេះលោកអ្នកកំពុងតែទទួលរងចាំហើយថាតើអតីតជនកំពូលតំណាងតើគាត់គឺជាអ្នកណាគាត់មានរូបរាងយ៉ាងណាដែរគាត់មានទីលំនៅទីណាទើបជាគាត់មានអាសនៈខ្លាំងមែនទែនដែលបានឆ្នះរបស់គាត់ជួបលោកកលីប ជាពិសេសគឺរដ្ឋជនប្រណិតលំដាប់ចុងក្រោយគេបង្អស់ក្នុងឆាកបន្ទាប់នេះលោកពូគេពិសារមានកម្ពុជាខណៈនេះខ្ញុំបាទសូមគណៈក្រុមអញ្ជើញលោកនៅសំណានអតីតជនមហាសំណានពិសេសនៃកម្ពុជាឡូវីកិនវិនទីកា រូបរាងប្រណិតរសជាតិកលិបណារង្វាន់ក៏គ្នាដែរតែរង្វាន់ក៏គ្នាទៀតសេនីយ៉ាបាទចាំតាមខាងខ្ញុំចង់ទៅឆោចិត្តជាមួយអ្នកឆាមួនអាយ៉ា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 អាយ៉
ជាតិនៃសហគមន៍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 ជា
Bà hai chân dậy ở trên nha, chị cha.
ជាតិបានបោះចិត្តយួរបើចូលរួមអបអរសាទរដូចជាគ្រូជាសាក់ស្រីនៅក្នុងខែតបុស្សិនសានេះជាពិសេសអបអរសាទរអតិថិជនកំពុងគេបង្អស់ដែលខ្លាចទៅជាម្ចាស់រថយន្តដែលមានតម្លៃជិត 20 ម៉ឺនឡានសូមអរសាទរ
ខ្ញុំនៅនេះសូមការអនុញ្ញាតជួយលោកកញ្ញាយុវជនជាវិទ្យាករបស់ជាតិអរគុណអញ្ចឹងបងប្អូនណាឡានទៅលោកកញ្ញា